Wow មកហើយបងប្អូនទាំងអស់គ្នាប្រអប់ថ្ងៃច័ន្ទមានឈ្មោះថា English League Selection Midfielder អញ្ចឹងសិតតែខ្សែបំរើតែមាន CMS DMS AMS LMS OMS អញ្ចឹងទៅហើយស្លាប់ឆ្វេង OWS LWS អញ្ចឹងទៅនិយាយទៅធំខ្សែបំរើហ្នឹងមកឥឡូវយើងចូលមកមើលមកអង់គ្លេសដឹងឯកីឡាករមិនសូវអន់ទេកាសេមីរ៉ូខ្ញុំជឿថានៅតែល្អតដែរទេបងប្អូនទាំងអស់គ្នាធ្វើឲ្យបាត់តែឥឡូវរៀងចាស់រៀងធ្លាក់បន្តិចបងហ្វីលីបវិញ rating មិនល្អនិយាយទៅមិនល្អដល់កាសេមីរ៉ូទេសម្រាប់ DMS ហើយ B ស៊ូម៉ានេះកាន់តែចាញ់កាសេមីរ៉ូទៀតនិយាយទៅកដានេះកាសេមីរ៉ូល្អ103កដា DMS គឺល្អអានឹងជាប្រភេទ highlight card ទៅបៃលីវិញបងប្អូនដឹងឯងរៀងលបឿនលឿនរៀងប៉ិនញាក់ប៉ិនអីចឹងសិនអ្នកកីឡាករប៉ិន skill ហើយច្នាមើលបងប្អូនថាកីឡាករណាប៉ិន skill ហើយគឺប៉ះបាមិនត្រូវខ្លាំងឯងបានតែញាក់ឲ្យសុទ្ធលូនឯងចឹងហ្មងហើយបើថាប៉ះបាខ្លាំងគឺញាក់បាអន់អានឹងនៅក្នុង e-sport យើងវាអញ្ចឹងមកវាលោសិចធម្មតាទេតូណាលីតូណាលីបើប្រជែងជាមួយ DMS ខ្ញុំគិតថាក៏គាត់មិនទាន់ខ្លាំងអីកម្រិតកាសេមីរ៉ូឬក៏រ៉ូទ្រីដែរសម្រាប់កដានឹងឥឡូវម៉ាក់នៀលម៉ាក់នីនេះខ្ញុំអត់ដឹងទេនិយាយទៅខ្ញុំអត់ដឹងតែម្ដងអត់ដែលលេងទេបងប្អូន cross specialist ដែរតែមិនដឹង rating ខ្លាំងយ៉ាងណាទេវីរ៉ានេះបាទកីឡាកររបស់ Arsenal ខ្ញុំក៏មិនហ៊ាននិយាយថាល្អឬក៏អន់ដែរព្រោះមិនដែលលេងដូចគ្នាចុងក្រោយគេបាឡេបាបាឡេបានេះក៏ដូចតែគ្នាដីតែខ្នូចខ្ញុំហៀងលឿនដោយសារយើងមានរបស់សំខាន់យើងត្រូវនិយាយណាអញ្ចឹងមកប្រអប់ហ្នឹងណាមានតែកាសេមីរ៉ូមួយហៀងខ្វាន់ជាងគេខ្វាន់ជាងគេតែមកសួរល្អអត់ទាំងអស់ហ្នឹងគ្មានមួយណាល្អទេបាទគឺអត់កើទាំងអស់ហាយឡាយកាយើងចូលទៅឃីងយើងវិញបាទសម្រាប់ថ្ងៃច័ន្ទអេពីករបស់យើងគឺ Fletcher បាទជីលីចិនរបស់មែនយូមករូកដែរលេង CMS ក៏បានលេង DMS ក៏បានហើយលេង Destroyer អញ្ចឹងឲ្យគាត់លេង CMS ទៅគាត់អាច support ប្រយុទ្ធចុះការពារចុះអីចឹងតែ Destroyer ភាគច្រើនគឺបដោតការពារខ្លាំងជាងការឡើងទៅជួយប្រយុទ្ធបងប្អូនមិនខុសពី Viera ទេដែលលេង Destroyer អាចលេង DMS ក៏បាន CMS ហ្នឹងអញ្ចឹងយើងកន្លែងមើលមកគឺខ្លាំងមែនកន្លែងអធិយោបាកន្លែង Cresu Stamina ទឹកឈាមអីគាត់បាន Heading ក៏ប្រជែងបានប៉ះបាល់អីម៉មៗអាចលេងបានប្រហែលប៉ះមិនខ្លាំងអីទេតែកដានេះគាត់អាចរាប់រងបានសម្រាប់ Fletcher ហើយបើយើងបូ position ទៀតគាត់អាចលេង CB បាន CB ក៏ Fletcher អាចលេងបានដែរហើយ Road Destroyer នេះលេង CB បានគាត់ថាមិនសូវខ្លាំងដូច CB គេស្រិនទេណាបងប្អូនប៉ុណ្ណឹងទេ Fletcher ហ្នឹងដែរចេញលើកទី1ហើយយើងទៅឃីងយើងមួយទៀតហ្នឹងគឺការ៉េតបែលមកហើយបាទទីបំផុតប៉េះយើងមានការ៉េតបែលហើយហើយបែលនេះលេងចំនួននៅស្ពើបងប្អូនដឹងហើយស្លាប់ខាងឆ្វេងគាត់លេង LMS ក៏បាន LWS ក៏បានហើយលេង AMS ក៏បានបូ position អាចលេងប្រយុទ្ធបានទៀតវ៉ាវលេង creative playmaker ទេស្លាប់ខាងឆ្វេង creative playmaker ហៀងអត់សូវ C ទេប៉ុន្តែអ្វីដែល C ជាមួយនឹងគាត់ហ្នឹងគាត់មាន skill crossAd crossing បងប្អូនទាំងអស់គ្នាយើងសាកសម័យមើលបើសិនជាបងប្អូនចូលចិត្តលេង cross ឲ្យតែតកដាលយើងដាក់ bullet header ដែលមាន Ronaldo មាន Beckham ឬក៏ Salah ហ្នឹងកដាលចាំតែតឆ្វេងយើងដាក់ Gareth Bale ដែល cross មាន Ad crossing ហ្នឹង cross ដល់ក្បាលស្ដាំយើងដាក់ David Beckham ដែលមាន Ad crossing cross ដល់ក្បាលដូចគ្នាយើងសម័យមើលបាទតែការពារណាទីបទីបអីបាច់ទៅចាប់ទេបាទ cross ដល់ក្បាលតែតក្រោះដល់ក្បាលតែតចូលដូចស្អីចឹងឲ្យតែបងប្អូនយើងប៉ិនជំនាញអាលេងបាល់តែតពីស្លាបឲ្យចូលតែឲ្យប្រយុទ្ធគឺដឹងតែផ្ទុះហ្មងហើយក្រេតបែលដឹងហើយទាត់ខ្លាំងណាហើយខွာសុតហើយជំនាន់គាត់នៅក្មេងលបឿនបាញ់ໃຫយទេគ្មានណាគេរត់ឈ្នះទេប៉ិតអីក៏ប៉ិតក្រេតបែលទៅដែរមៀតក៏ធំទៀតចឹងកប់លូឲ្យសម្រាប់ការ៉េតបែលមកថ្ងៃច័ន្ទនេះបងប្អូនដែលចូលចិត្តលេងបាល់ក្រោះបាល់អីមកដូចខ្ញុំនិយាយចឹងដាក់មកគីបនឹងមកឆ្វេងបែលស្ដាំបៃខេមកដារ៉ូណាល់ដូអីហ្នឹងសម័យមើលបាទឲ្យតែយើងប៉ិនលេងមកក្រោះដល់ក្បាលទាត់តែម្ដងយើងសោះមួយចុងក្រោយទៀតតែមួយចុងក្រោយហ្នឹងអត់ច្បាស់ទេបងប្អូនរ៉ូស៊ីស្គីមានពីរបងប្អូនមានរ៉ូបសុនជាមួយនឹងរ៉ូស៊ីស្គីប៉ុន្តែភាគរយដែលគិតទេណាគិតថាចេញខ្ពស់ជាងគេបំផុតហ្នឹងគឺរ៉ូស៊ីស្គីអញ្ចឹងរ៉ូស៊ីស្គីកាតនេះអាយុ32ហៀងច្រើនហើយអាចលេង MS ក៏បានឆ្វេងក៏បានអ្នកមើលអាសនោហើយជាស្គាល់គាត់ហើយនិយាយទៅគាត់ប៉ះបាល់ល្អគាត់ល្អប៉ះបាល់ប៉ះអីលេងសំរុំសំរុំធម្មតាទេតែបើចេញរ៉ូបសុនក៏ហៀងអេមដែររ៉ូបសុនជាមួយរ៉េសស្គីតាមដែលខ្ញុំធ្លាប់លេងខ្ញុំថារ៉ូបសុននៅក្នុងប៉េះយើងហៀងល្អជាងព្រោះរ៉ូបសុននិយាយទៅម៉ាក់ស៊ីមុំហ្មងលេងមិនខ្លាំងពេកទេតែត្រត្រង់បានហ្មងចែកបាល់ប៉ះបាល់ទាត់ទីលបឿនឆាបបាល់អីគឺសុបាយសុបាយធម្មតាធម្មតាអញ្ចឹងមិនមែនជាកីឡាករដែលខ្លាំងអីពេកទេតែលេងបានបាទពេលណាដែលយើងខ្វះកីឡាករត្រូវជួយក្រុមអីរ៉ូបសុនតែមើលទៅរ៉ូបសុនភៀងភាគរយតិចតែចេញហ៎អញ្ចឹង3រូបដែលចេញមានការ៉េតបែលមាន Fletcher ជាមួយនឹង Rosicki នេះគឺភាគរយខ្ពស់មែនទែនតែម្ដងខណៈដែល Gareth Bale និង Fletcher 100 C 100ដឹងតែចេញឲ្យ2រូបហ្នឹងអរគុណច្រើនមែនទែនបងប្អូនសម្រាប់ការតាមទស្សនាវីដេអូត្រៀមតកៈទៅអើយ
mà hắc ni bong bọn lên pa dương hiện lụm bạ tí chứ mà của pa chính là có lò lò pê chân tới dương ở cả đạo thì nhóm ấy đứng tích tí được tâm đại thì chúc cái video cái rồi see you.